ថ្ងៃនេះធ្វើបបគ្រឿងញ៉ាំទៀតហើយបងប្អូនថ្ងៃនេះគឺជាថ្ងៃអាទិត្យអញ្ចឹងយើងធ្វើបបគ្រឿងញ៉ាំទៅពួកឯងញ៉ាំបាយវាព្រោះជាលឿនណាស់អីខ្លះចឹងណាអញ្ចឹងយើងធ្វើបបគ្រឿងញ៉ាំវិញបបគ្រឿងរបស់ខ្ញុំថ្ងៃនេះមានលាយជាមួយបាញ់កាញ់ហើយបបជាមួយត្រីស្រែមានលាយសាច់បីជាន់ហើយនឹងឆ្អឹងស៊ុបនៅសល់2ដុំដែរបងប្អូនយើងយកមកដាក់ទេចូលគ្នាដើម្បីឲ្យមានជាតិក្នុងទឹកស៊ុបណាឥឡូវខ្ញុំចាប់ផ្ដើមឲ្យដាក់បំពងខ្ទឹមនឹងហើយបំពងខ្ទឹមដើម្បីឲ្យធ្វើជាទឹកស៊ុបសម្រាប់ធ្វើបបរឲ្យបងខ្ទឹមគ្រូខ្ទឹមអីហ្នឹងមានយើងដាក់ចូលគ្នាតែម្ដងអញ្ចឹងទៅណាបងប្អូនបន្ទាប់ពីបំពងខ្ទឹមបានឈ្ងុយក្រហមតិចហើយយើងចាក់ទឹកជើងមកដើម្បីតាមធ្វើជាទឹកស៊ុបរួចហើយខ្ញុំក៏ដាក់ស្ងោរជាមួយនឹងសាច់ហើយត្រីហ្នឹងហើយដាក់ស្ងោរចូលមួយគ្នាទាំងអស់ហើយថែមថយគ្រឿងយើងផ្សំគ្រឿងមកមានហេប៊ីឆៃប៉ៅហើយនឹងអំបិលស្ករប៊ីចេងអីហ្នឹងយើងដាក់តិចតិចមកហើយម្សៅស៊ុបហ្នឹងហើយយើងដាក់ចូលហើយក្នុងឆ្នាំងទឹកស៊ុបរបស់យើងហ្នឹងឲ្យវាមានជាតិជាមួយនឹងត្រីជាមួយនឹងសាច់ចឹងណាយើងដាក់តិចតិចទេគ្រឿងទាំងអស់ហ្នឹងណាឥឡូវនេះត្រីរបស់យើងក៏បានឆ្អិនហើយខ្ញុំស្រង់ត្រីយកមកបេះយកឆ្អឹងចេញហើយយើងយកសាច់ត្រីហ្នឹងដាក់ចូលក្នុងឆ្នាំងបបរវិញណាចំណែកសាច់ជ្រូកនេះគឺស្រង់ក្រោយព្រោះអីសាច់ជ្រូកវាខ្វះឆ្អិនចាឥឡូវក៏សាច់ជ្រូកក៏ឆ្អិនហើយដែរខ្ញុំស្រង់សាច់ជ្រូកឡើងបន្ទាប់មកទៀតនេះខ្ញុំចាប់ផ្ដើមបងខ្ទឹមទៀតបងប្អូនបងខ្ទឹមសាគឺយើងបងសម្រាប់ហើយទុកដាក់រោយពីលើបបរហើយទុកខ្លះសម្រាប់ឆាអង្ករចាយើងដួសឡើងខ្លះមកទុកខ្លះក្នុងខ្ទះឥឡូវខ្ញុំចាប់ផ្ដើមឆាអង្ករឆាអង្ករនេះគឺឆាឲ្យបានស្ងួតទឹកបន្តិចហើយខ្ញុំដាក់ទឹកត្រីដាក់ស្ករត្នោតដាក់ម្សៅស៊ុបហើយដាក់ចេញបើអីតិចតួចទេពេលយើងឆាអង្ករនេះគឺដាក់តិចតិចទេពេលដែលយើងហើយទៀតដាក់ចូលបបរហើយយើងពួកមើលចាំខ្វះទៅស្ទើគ្រឿងអីទៀតចាំដាក់ថែមថយតាមនឹងទៀតចឹងណាចាហើយក៏មានដាក់ប្រេងខ្យងខ្លះដែរបបខ្ញុំមានដាក់តាំងពីការ៉ុតការ៉ុតនេះគឺខ្ញុំបានកាត់រាងល្អិតល្អិតចឹងណាបងប្អូនចាហើយបងចូលទឹកស៊ុបមួយនឹងកយើងជាមួយគ្នាចាពេលយើងបងកយើងចូលហើយយើងធ្វើការរងាស់អើយបបរយើងនេះឲ្យវាមកល្មមតាមការចូលចិត្តរបស់យើងចឹងណាបងប្អូនចង់រីកប៉ុណ្ណាយើងឲ្យធ្វើតាមចំណងចំណូលចិត្តរបស់យើងចឹងមកចាហើយឥឡូវបន្ទាប់ពីអង្កររៀងរីកហើយហើយបាញ់កាញ់នេះគឺខ្ញុំមិនប្រើច្រើនទេខ្ញុំប្រើរៀងតិចដែរចាបន្ទាប់ពីរៀងរីកអង្ករហើយខ្ញុំក៏បង់ឲ្យផ្សិតច្បាំងចូលចាផ្សិតច្បាំងវារៀងឆាប់ហុយទេអញ្ចឹងគឺដាក់ឲ្យក្រោយដែរហើយបន្ទាប់មកដាក់ឲ្យសាច់ត្រីយើងនឹងចាដាក់ចូលក្នុងឆ្នាំងបបទាំងអស់ចំពោះសាច់ត្រីនេះបងប្អូនចង់ដាក់ក្រៅពេលយើងញ៉ាំយើងដាក់រោយពីលើក៏បានដែរហ្នឹងហើយយើងធ្វើអីតាមការចូលចិត្តរបស់យើងចាំមកបងប្អូនអើយគ្មានកំណត់អីទេចាបន្ទាប់ពីបបរឆ្អិនហើយយើងក៏ភ្លក់មើលថែមថយគ្រឿងតាមឡើងទៀតចឹងមក
ចាឥឡូវបបរចានហើយខ្ញុំហើយបងបាញ់កានចូលហើយនឹងហើយគល់ខ្ទឹមនេះគឺបងចូលក្នុងឆ្នាំបបរទៀតឲ្យទឹកស៊ុបបបរយើងនេះវាកាន់តែមានរសជាតិឈ្ងុយចឹងណាយើងហើយថែមគ្រឿងច្រើនទៅបបរយើងក៏ឆ្ងាញ់ដែរបងប្អូនចាហើយចំពោះបាញ់កាននេះគឺខ្ញុំដាក់តែតិចសិនទេពួកអីបាញ់កានឆាប់រីកណាស់ចាហើយចំពោះបបវិញក៏ឃើញក្នុងវីដេអូនេះឃើញរាវចឹងដែរណាបងប្អូនខ្ញុំបបឲ្យរាវទេព្រោះអីអើយបើយើងទុកទៅវាឡើងរីកខាប់បបបើសិនជាយើងបបឲ្យរៀងឲ្យល្មមតែទុកមកសទុះហ្នឹងចាប់ផ្ដើមរីកខាប់ចឹងញ៉ាំឆ្ងាញ់ទេពេលបបនេះគឺខ្ញុំបបឲ្យរាវបន្តិចឥឡូវបបឆ្អិនហើយយើងអាចញ៉ាំបានហើយបងប្អូនអើយពេលញ៉ាំយើងដាក់ថែមថយគ្រឿងទៀតមកចាមានហើយសៀងមានម្ទេសហើយឆាមានម្ទេសហុយអីហ្នឹងដាក់តាមចំណង់ចំណូលចិត្តមកចាចំពោះសាច់ជ្រូកវិញគឺខ្ញុំហាន់ដាក់ហើយខាងក្រៅគឺខ្ញុំអត់ដាក់ចូលក្នុងឆ្នាំងបបទេ